មានយ៉ាងហ្នឹងបងហៅ គឺបងរ៉ាដាក់ហ្នឹងផឹកពីរនាក់រំលឹកក្បាច់កូនចាស់ យ៉ាងញ័រ ញ័រណា ម្នាក់វាកាន់តែឆ្ងាញ់ទៀតដោយសារអាហ្នឹងវាជាអឺណាមួយអាហ្នឹង flavor របស់វាបែបរៀង fruity ផ្លែឈើអញ្ចឹងវាដាក់ឲ្យម្នាក់ទៀត មុនមើលជួបមើលគេឆុងបាត់កង់នេះបាត់កង់ អឺណាផាន់បងក20 ចា អត់បោះមកមក មើលជួបមើលជួបមើលគេឆុងដល់ពេលងាកទៅបាត់កង់ ចាអត់ ឆុងស្មើដៃឲ្យឆ្ងាញ់ណាខ្ញុំខ្លាចឆុងធម្មតាឲ្យមកមើលអញ្ចឹង មើលញ៉ាំ ញ័រដៃកុំញ័រអូនចង់ឲ្យស្មើ អាឆុងនេះអ្នកខ្លះចេះឆុងហ្នឹង អត់អ្នកជំនាញហីគេហ៎មានតែធ្លាប់ចូលប្រកួតគេអត់ ចូលដែរតែធ្លាក់ Q&A តែអត់តែមិនអត់តែមិនទេឆុងវិញមើលគាត់នៅសួរធ្លាក់បាត់ ឯងខំខំថាចេះឥឡូវមកឆុងឯងផឹកធ្លាក់ ចេះគាត់ អឺអញ្ចឹងអូនឯងជួយឲ្យរូបអ្នកជាប់ឲ្យបងមួយ នោះអ្នកជាប់ពេលឲ្យប្រន់ខ្មៅ ហ្នឹង ហើយ អឺ ហើយអត់បងមកឆុងឲ្យខ្ញុំ ចាបងដូចគ្នាតែគាត់ធ្លាក់តែ Q&A តែតែធ្វើអត់ឆ្ងាញ់ណាបងយើងនៅទៅពី information cafe អូនតែតែហ្នឹងដល់ពេលគេប្រឡងអាហ្នឹងគេគិតទៅលើអីគេវិញ ទៅលើ ប្រឡងឆុងអាហ្នឹង អឺនិយាយទៅដើម្បីយកឲ្យប្រន់ខ្មៅនឹងគឺថានៅពេលដែលអ្នកមានឲ្យប្រន់ខ្មៅនឹងគាត់រៀនពីកាហ្វេគាត់យល់ដឹងពីពូជកាហ្វេហើយនឹងការឆុងការឆុងវាគ្រាន់តែជា